ជម្រាបសួរត្រួតជាសុស្ដីទៅកាន់អ្នកនរគ្នាអ្នកនរគ្នាចង់បានសម្រស់ស្រស់ស្អាតហើយចង់ថែរក្សាស្បែកឲ្យស្អាតអត់ជាជាថាចម្លើយប្រកាសជាឆ្លើយថា yes ទាំងខ្ញុំទាំងគេទាំងអស់គ្នាហើយអ្នកនរគ្នាកំពុងតែធ្វើការសាររបស់ប្រើប្រាស់នៅផលិតផលជាច្រើនដើម្បីស្បែករបស់យើងកាន់តែស្អាតស្អាតជាងមុនយ៉ាងណាមិញយើងបានដឹងហើយតទៅទៅនឹងផលិតផលរបស់កូរ៉េជាទូទៅយើងបានដឹងថាចំពោះម្សៅឬក៏ foundation របស់កូរ៉េតែទៅពេលយើងផលិតទៅយើងធ្វើស្បែករបស់យើងហៀងហោះហោះឬក៏សអសអញ្ចឹងណាព្រោះថានៅប្រទេសកូរ៉េវាចិត្តហៀងសអដែរតែខ្ញុំគិតថាចំពោះម្សៅហើយនឹង foundation នេះវាច្រើនអត់សូវត្រូវជាមួយនឹងស្បែកមុខរបស់ប្រជាជនខ្មែរឬក៏ពេលខ្លះទៅយើងអត់ទៅចាប់បានសហោះអីអញ្ចឹងយើងមកចាប់បានបែបធម្មជាតិតែចំពោះផលិតផលកូរ៉េដែលជាផលិតផលថែរក្សាសម្រស់វិញខ្ញុំមានភាពជឿជាក់ច្រើនមែនតើព្រោះថាខ្ញុំបានប្រើប្រាស់នៅផលិតផលជាច្រើនហើយវាល្អមែនតើយ៉ាងណាមិញយើងឃើញឃើញថាប្រជាជនកូរ៉េគឺគេយកចិត្តទុកដាក់ចំពោះផលិតផលរបស់គេគេចង់ឲ្យផលិតផលរបស់គេពេលដែលផលិតមកបែបធម្មជាតិចង់ឲ្យសុខភាពរបស់ប្រជាជនគេល្អអញ្ចឹងណាអញ្ចឹងបានជាទូទៅយើងឃើញឃើញថាទាំងម៉ាស់ទាំងសេរ៉ូមទាំងរបស់ប្រភេទផ្សេងៗល្អមែនតើចែកនេះចែកដល់ខ្ញុំមកសាកល្បងជាមួយខ្ញុំព្រោះថាខ្ញុំទើបតែទទួលបាននៅផលិតផលថ្មីមកពីខាងបាទខាងភេងមួយដែលមានឈ្មោះថា Mask Shop វាតែក្រែសសតែម្ដងហើយគាត់បានផ្ដល់ជូនមកឲ្យខ្ញុំគឺចំនួន3ប្រភេទហើយទី1នេះយើងធ្វើការបើកទៅអស់គ្នាព្រោះថាខ្ញុំមិនតាន់បានបើកទេរវល់ច្រើនថ្ងៃហើយបានបើកមើលហើយទៅបានតនេថតជាវីដេអូបើកមើលនៅផលិតផលរបស់គ្នាហៅថា Unboxing ណាយ៉ាអ្នកដែលបានបានដឹងហើយអ្នកបានស្គាល់ច្រើនណាស់គឺជាសរុប 24K អឺចំពោះសរុប 24K នេះគឺជាសរុប8ជួយឲ្យប្រៃរបស់យើងភ្លឺរលោងតាំងពីមុនឲ្យស្អាតអីអញ្ចឹងណាហើយគឺជាផលិតផលពិតមកពីប្រទេសកូរ៉េព្រោះថាមាន description ដែលជាភាសាកូរ៉េតែម្ដងហើយបើគេហៅជាបានដឹងពីរបៀបផលតែជាទូទៅខ្លីឃើញថាមានបងប្អូនមួយចំនួនកាត់តែងតែធ្វើធ្វើការបដិមកបន្តនៅលើផ្ទៃមុខតែម្ដងតែចាំតែដល់គ្នាធ្វើការបដិលើដៃវិញមានន័យថាបន្តពី3ដំណាក់ហើយយើងមកលាបឲ្យលើផ្ទៃមុខរបស់យើងថ្នមថ្នមដើម្បីរបស់យើងមានសម្ដាងភ្លឺរលាស់ឲ្យតាំងជាមុនផងដែរហើយស្បែករបស់យើងស្អាតជាមុនអញ្ចឹងចំពោះវាថាសារ៉ូម៉ាត់ឯងតែបានដឹងគឺល្អសម្រាប់ទេមុខដូច្នេះខ្ញុំគិតថារបៀបក្នុងការប្រើនោះគឺវាស្រួលមែនតើដល់ថ្ងៃអាចធ្វើការលាបពេលដែលផឹកឡើងយើងដកហ្វូមឲ្យស្អាតហើយយើងលាបសារ៉ូនេះហើយចាំយើងប្រើផលិតផលផ្សេងផ្សេងសម្រាប់បងប្អូនមួយចំនួនគាត់តែងតែធ្វើការលាបនៅ sunscreen ឬក៏លាប foundation ម្សៅផ្សេងផ្សេង make up អីចឹងទៅអញ្ចឹងមកយើងប្រើផលិតផលទាំងអស់ហ្នឹងអ្នកនរគ្នាគួរតែប្រើសារ៉ូនេះសិនហើយមួយទៀតមុនពេលចូលគេក៏ដូចគ្នាដែរបន្តពី3ដំណាក់លើដៃហើយធ្វើការលាបនៅលើផ្ទៃមុខរបស់គ្នាហើយខ្ញុំនឹងធ្វើការសាកល្បងប្រើហើយបន្តមកបើសិនជាទទួលបានផលិតផលល្អយើងគួរតែប្រើបន្តទៀតហើយខ្ញុំនឹងទៅទិញនៅ page បន្តតាមដងតែឥឡូវមានកន្លែងថាខ្ញុំមានសង្ឃឹមច្រើនព្រោះថាផលិតផលនេះជាផលិតផលក្រែងចិត្តផ្លេចសាកល្បងប្រើទាំងអស់គ្នាអឺមួយទៀតគឺជាម៉ាស់តែអូខេឥឡូវយើង unboxing ចំពោះម៉ាស់របស់គ្នាម៉ាស់នេះមានឈ្មោះថា BioCos អូខេខ្ញុំចាប់បើកមើលថាតើតែបានឃើញអត់ស្អាតណាស់ក្នុងមកប្រព័ន្ធនេះមាន6ម៉ាស់ម៉ាស់នេះហើយគាត់ថានេះគឺជាសរុបរបស់គេដាក់ពីលើម៉ាស់ទៀតអញ្ចឹងខ្ញុំគាត់ថានេះគឺជាសរុបអញ្ចឹង step ទី1និង step ទី2គេបានដាក់លើទីនេះផ្ទាល់អញ្ចឹង step ទី1ដែលតោះអ្នកអាចយកចាក់នៅសរុបនេះមកបកមកចាក់ហើយតោះមកលាបនៅលើទីមុខហើយម៉ាស្សាលើទីមុខតិចទៅម៉ាស្សាលើកផងអានេះជាវិធីសាស្ត្ររបស់ខ្ញុំព្រោះថាតើកតមុខក៏ត្រូវស្អាតឲ្យស្មើគ្នាដើម្បីពេលយើងធ្វើការ make up ឬក៏លាបម្សៅចិត្តទៅវាចូលមកស្មើគ្នាដែរបងហើយនេះគឺជា mask អញ្ចឹងតែគេធ្វើការបတ်ទៅលើទីមុខទុកចោល5នាទីដល់20នាទីទៅហើយវាដូចគ្នាជាផលិតផលរបស់ Korea description របស់ Korea ហើយខ្ញុំទទួលបានមកពីខាង page mask shop ដូចគ្នាហើយសម្រាប់មួយនេះវិញគឺជា MJ Solution ផែជាអ្នកដែលធ្លាប់ប្រើផលិតផល Korea បានស្គាល់ហើយ brand mask នេះគឺជា brand ដែលល្បីហើយគេតែងតែធ្វើការប្រើប្រាស់ច្រើនហើយវាគឺជា foam លាងមុខទឹកខ្មុលបាទចំណែកអ្នកគ្នាអាចធ្វើការលាបនៅហ្វូមនេះបានព្រោះថាផលិតផលរបស់កណ្ដេះគឺវាជួយទៅមកបោះជាស្អាតច្រើនមែនទែនហើយត្រូវជាមួយនឹងគ្រប់ស្បែកមុខរបស់តែម្ដងអញ្ចឹងខ្ញុំគិតថាម៉ាស្សាននេះគឺងាយស្រួលសម្រាប់ខ្ញុំហ្មងព្រោះថាអាចការរក្សាស្បែកមុខរបស់ខ្ញុំបានច្រើនទីមួយខ្ញុំលាបហ្វូមអូខេបន្ទាប់ពីខ្ញុំលាបហ្វូមហើយខ្ញុំអាចធ្វើការបិទម៉ាស់រយៈពេល15នាទីទៅ20នាទីទៅហើយបន្តមកទៀតខ្ញុំនឹងធ្វើការលាបសារ៉ូអញ្ចឹងពេលផឹកឡើងខ្ញុំធ្វើអញ្ចឹងដើម្បីខ្ញុំធ្វើការ make up ទៅថតអីទៅស្អាតហ
hay bắt đầu về đại mà đào tiền với nhóm trò kia nhóm thôi cà liêm chẳng tới là bay từ một khoảng nhóm thay là xả bàn xả tuyệt nghiệp chấm nhóm nâng xả là bóng thở hay là nếu của tài xả là bóng thở thì chẳng mơ mới thả ta là tập hòa dần nát tại vì là mấy cái nhóm dậy chẳng thay vì nâng ai được tôi bàn thở xả là chúng ta với trên một tập hòa bọc đây chẳng có lấy nhau mà xin chỉ cho mình đẹp nóng tình với con cho xả là bóng thở mà lột nghĩa không lấy nhau xả là bóng thở ở phía tài tròn tay phương ca cha là căn phê mặt sợ bọc này ở con chân phụ hòa xảy dụng ta để bàn thở lập dư bò hai chân bò ào ấy miền tây chân cả để chăn hàng tiệt để chăn nét không lấy nét, prát chân người được nhiều cái đặc biệt.